បង7មានពី AM 7ព្រឹក PM 7ល្ងាចអញ្ចឹងខ្ញុំសុំដាក់ AM បាទអញ្ចឹងនៅពេលយើងកំណត់ហើយបងប្អូនចុច OK មកជាការសាច់ចុច OK មកបាទអញ្ចឹងនៅពេលបងប្អូនមើលថាកំណត់ថាយើងត្រឹមត្រូវហើយបងប្អូនចុចថយមួយទៀតមកបាទចុចថយហើយបងប្អូនឃើញប៊ូតុងនេះគេដាក់ផុសអញ្ចឹងបងប្អូនសុំចុចផុសទៅគឺជាការស្រេចបាទសួស្តីបងប្អូនអរគ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីនៅក្នុងវីដេអូនេះខ្ញុំមកធ្វើការចែករំលែកនៅចំណេះដឹងខ្លះតាក់ទងទៅនឹងបងប្អូនយើងមួយចំនួនដែលគាត់អត់ចេះឬក៏គាត់ចង់ចេះការដាក់នៅ schedule នៅក្នុងការផុសរូបនិងការផុសវីដេអូនៅលើ Facebook ឬក៏ page របស់គាត់បាទមានន័យថាការដាក់ការកំណត់នៅពេលស្អែកឬក៏ខាន់ស្អែកឬក៏មួយអាទិត្យដើម្បីឲ្យការផុសហ្នឹងវាលោតចេញនៅថ្ងៃដែលយើងបានកំណត់ហ្នឹងបាទអញ្ចឹងចំពោះបងប្អូនដែលគាត់ចេះហើយសូមការជាសាយវីដេអូនេះគឺខ្ញុំធ្វើការចម្លែកចំពោះតែបងប្អូនដែលគាត់អត់ទាន់ចេះហើយគាត់ចង់ចេះបាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅតាមដានទាំងអស់គ្នាបាទអញ្ចឹងជាដំបូងយើងសូមចូលមកកាន់ Facebook បាទអញ្ចឹងនៅពេលបងប្អូនចូលមកកាន់ Facebook បងប្អូនសូមចូលមកកាន់ profile របស់បងប្អូនណាបាទអញ្ចឹងនេះគឺជា profile របស់ខ្ញុំបាទបងប្អូនចូល profile របស់បងប្អូនមកបាទហើយបងប្អូនអូសមកក្រោមបាទអញ្ចឹងចំណុចនេះបងប្អូនមិនចាំបាច់ប្រាប់បងប្អូនក៏បងប្អូនចេះបងប្អូនសូមអូសមកខាងក្រោមរកកន្លែងដែលបងប្អូនផុសរូបបាទអញ្ចឹងវាមាន like ទី2ផុសទី3 live event បាទចឹងបងប្អូនសូមចូលមកកាន់ photo ដើម្បីជ្រើសរើសរូបភាពឬក៏វីដេអូដែលបងប្អូនអរគ្នាចង់ផុសបាទអញ្ចឹងនេះគឺជារូបភាពរបស់ខ្ញុំឥឡូវឧទាហរណ៍ថាខ្ញុំសូមផុសរូបនេះចុះបាទអញ្ចឹងបងប្អូនចុចលើនឹងហើយបងប្អូនមើលកន្លែងនេះគឺ next បងប្អូនចុច next បាទអញ្ចឹងនៅពេលបងប្អូនចុច next ហើយនេះគឺជារូបភាពដែលយើងចង់ផុសបាទហើយខាងក្រោមគឺ effect តាក់ទងទៅនឹង 3D ឬក៏អ្វីផ្សេងដែលយើងដាក់ឲ្យវាមើលទៅតាក់ទាញនៅក្នុងរូបភាពរបស់យើងបាទមាន 3D មាន head មានអីចឹងតែខ្ញុំអត់សមបត្តិលើនឹងទេគឺអ្វីដែលសំខាន់គឺខ្ញុំធ្វើវីដេអូនេះគឺលម្អិតទៅលើការដាក់នៅ schedule ក្នុងការផុសបាទទី2គឺបងប្អូនអាច set title មកបាទចឹងនៅពេលបងប្អូនដាក់ effect ឬក៏សរសេរ title ឲ្យហើយបងប្អូនសូមមើលខាងលើនេះគេដាក់ next ចុច next មកចឹងនៅពេលបងប្អូនចុចនេះហើយវានឹង load option ចំនួន4បាទ option នេះបងប្អូនមួយចំនួនក៏គាត់ចេះហើយបាទទី2គឺ who can see your post តាក់ទងទៅនឹងការកំណត់រូបរបស់យើងនេះទី1គឺ everyone of Facebook នេះតាក់ទងទៅនឹងការ post ទៅឲ្យអ្នកដែលមិនមែន friend របស់យើងឲ្យតែអ្នកលេងនៅ Facebook គឺអាចមើលឃើញការ post របស់យើងបាទទី2គឺ friend on Facebook អានេះគឺចំពោះទៅ friend ទី3បងប្អូនអាចមើលខ្លួនឯងតាមនឹងអ្វីដែលផ្ដោតសំខាន់គឺខ្ញុំអត់ផ្ដោតនេះគឺខ្ញុំផ្ដោតទៅលើការផុសដាក់ schedule នៅក្នុងការផុសបាទអញ្ចឹងសូមចុចថយវិញបាទអញ្ចឹងទី2នេះគឺ scheduling option បាទទី2នេះគឺចំណុចដែលយើងត្រូវធ្វើបាទទី2គឺ share ខាងក្រោមបោះអីចឹងបាទអញ្ចឹងចំពោះបងប្អូនដែលចង់ដាក់ schedule បងប្អូនសូមចុចមកកាន់ទី2បាទអញ្ចឹងនៅពេលបងប្អូនចុចហើយវានឹង load option 2ទី1គឺ post now ទី2គឺ schedule of lecture បាទទី1គឺ post now គឺយើងកំណត់រូបភាពអីដាក់ចំណងជើងហើយគឺ post តែម្ដងបាទអញ្ចឹងចំពោះបងប្អូនដែលចង់ post ឲ្យវា load ថ្ងៃស្អែកខាន់ស្អែកឬក៏មួយអាទិត្យក្រោយទៀតគឺបងប្អូនសូមជ្រើសរើសយកទី2គេដាក់ schedule for lecture បងប្អូនចុចលើនេះបាទនៅពេលបងប្អូនចុចហើយវានឹង load បាទនេះគឺ today ថ្ងៃហ្នឹងកន្លែងដែលយើងត្រូវកំណត់ today ថ្ងៃទី7ខែ1ម៉ោង6នេះខ្ញុំបានកំណត់មុនអញ្ចឹងបងប្អូនសូមចុចមកហ្នឹងបាទចឹងនៅពេលបងប្អូនចុចហើយនេះគឺជាថ្ងៃខែដែលយើងចង់ឲ្យវាចង់ឲ្យរូបដែលយើងផុសហ្នឹងវាលូតនៅថ្ងៃណាឧទាហរណ៍ស្អែកខាន់ស្អែកអីចឹងទៅនេះកំណត់ថ្ងៃគេឬក៏មកទឹកក្រោយទៀត
ថ្ងៃទី8កាន់ស្អែកអញ្ចឹងខ្ញុំសូមកំណត់ឲ្យវាលោតថ្ងៃកាន់ស្អែកទី8ដល់ពេលយើងកំណត់ថ្ងៃកាលហើយយើងសូមចុចអូខេបាទអញ្ចឹងដល់ពេលចុចអូខេនេះគឺជាម៉ោងដែលវាត្រូវលោតនៅថ្ងៃស្អែកម៉ោងប៉ុន្មានបងប្អូនអាចកំណត់ម៉ោងប៉ុន្មានឥឡូវឧទាហរណ៍ថាខ្ញុំដាក់ឲ្យវាលោតដល់ថ្ងៃស្អែកម៉ោង7ម៉ោង7មានពី AM 7ព្រឹក PM 7ល្ងាចអញ្ចឹងខ្ញុំសូមដាក់ AM បាទអញ្ចឹងនៅពេលយើងកំណត់ហើយបងប្អូនចុចអូខេមកជាការសាច់ចុចអូខេមកបាទអញ្ចឹងនៅពេលបងប្អូនមើលថាកំណត់ថាយើងត្រឹមត្រូវហើយបងប្អូនចុចថយមួយទៀតមកបាទចុចថយហើយបងប្អូនឃើញប៊ូតុងនេះគេដាក់ផុសចឹងបងប្អូនសូមចុចផុសទៅគឺជាការស្រេចបាទតែខ្ញុំសូមមកផុសទេគឺវីដេអូនេះគឺខ្ញុំធ្វើបង្ហាញតែប៉ុណ្ណឹងបាទខ្ញុំសូមចុចថយវិញបាទអញ្ចឹងចំពោះវីដេអូការដាក់ schedule ឬក៏ដាក់ចំនួននៅថ្ងៃផុសស្អែកឬក៏កាន់ស្អែកនៅលើទូរស័ព្ទនៅលើ Facebook ឬក៏ page របស់យើងគឺមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាហើយបើពេញចិត្តនៅវីដេអូនេះសូមបងប្អូនជួយចុច like និង subscribe នៅ Channel YouTube ខ្ញុំម្នាក់មួយផងអរគុណជួបគ្នានៅវីដេអូក្រោយ